សួស្តីទាំងអស់គ្នាតពីវីដេអូមុនថ្ងៃនេះខ្ញុំនឹងនិយាយអំពីរឿងលុយតតែក៏ប៉ុន្តែរឿងលុយថ្ងៃនេះគឺយើងផ្ដោតពីវីដេអូមុនបាទគឺនិយាយអំពីផ្នែកគំនិតបែបចាស់ទៅលើរឿងលុយកាក់បាទហើយថ្ងៃនេះយើងមានប្រធានបទថ្មីគឺយើងនិយាយអំពីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទជាទាំងអស់គ្នាបានដឹងហើយធ្លាប់ឮហើយពាក្យសុភាសិតខ្មែរយើងកន្លងមកដែលនិយាយថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បើសិនជាយើងដឹងហើយមានន័យថាបើសិនជាឪពុកម្ដាយយើងគាត់យ៉ាងម៉េចអញ្ចឹងកូនកើតមកគឺវាអញ្ចឹងដែរវាមិនខុសគ្នាប្រហែលទេអញ្ចឹងគឺគេផ្ដោតសំខាន់អាយុលំពីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទចុះបើយើងធៀបមកលើរឿងលុយកាក់វិញតើស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ហ្នឹងគឺវាមានអត្ថន័យមិនអត្ថន័យវាគឺស្ដៀងគ្នាដែរទេបាទបើសិនជាស្ថានភាពហិរញ្ញវត្ថុរបស់ក្រុមគ្រួសារពុកម្ដាយរបស់យើងគឺកម្រិតបែបមិនចាប់ថ្ងៃហ្នឹងបាទអញ្ចឹងថ្ងៃអនាគតកូនរបស់គាត់ក៏មានជីវភាពជីវិតនឹងគឺនឹងស្តៀងគាត់ដូចគ្នាបាទដូចជាក់ស្ដែងបើសិនបើឧទាហរណ៍ថាឪពុកម្ដាយត្រកោកសិករមួយគ្រួសារគាត់អត់ឲ្យកូនគាត់មករៀនបន្តទេឲ្យកូនគាត់នៅស្រែធ្វើជួយធ្វើស្រែធ្វើស្រូវដូចគាត់ម្ល៉ោះជីវិតរបស់កូនប្រុសនឹងគឺនឹងក្លាយទៅជាអ្នកកសិករដូចគាត់នៅថ្ងៃមុខជាក់ជាមិនខានព្រោះដោយសារអីរបបជីវិតស្ថានភាពវិរៈវត្ថុរបស់ឪពុកម្ដាយនឹងគឺបានធ្វើឲ្យកូននឹងដកជាប់ហើយនឹងដើរតាមកន្លងនឹងទៅតាមឪពុកម្ដាយរបស់គេនឹងហើយបាទអញ្ចឹងបើសិនជាយើងចង់ផ្លាស់ប្ដូរបែបផែនស្លឹកឈើជ្រុះមិនឆ្ងាយពីគល់នៃស្ថានភាពវិញ្ញាណវត្ថុបែបហ្នឹងទី1យើងត្រូវយល់អំពីថាតើយើងចង់បានផ្លាស់ប្ដូរហ្នឹងគឺផ្លាស់ប្ដូរស្ថានភាពវិញ្ញាណវត្ថុហ្នឹងរបៀបម៉េចបើយើងដឹងខ្លួនឯងថាជីវវិទ្យាជីវភាពរបស់យើងសប្ដងវាស្ថិតនៅក្នុងស្ថានភាពក្រលំបាកហើយអញ្ចឹងយើងត្រូវឃ្លាតឆ្ងាយផ្លាស់ប្ដូរផ្នត់គំនិតបែបចាស់ចាស់នេះស្វែងរកមជ្ឈដ្ឋានថ្មីប្រកួតប្រជែងដើម្បីរកវិធីថ្មីបាទឧបមាថាបើពុកម្ដាយយើងគាត់ទៅកោកសិករហើយនៅស្រែនៅស្រុកធម្មតាហើយជាកូននឹងមានការផ្លាស់ប្ដូរបែបផែនហិរញ្ញវត្ថុនោះយើងអាចទៅរកការងារធ្វើមកទីក្រុងមករៀនសូត្របន្ថែមដើម្បីឲ្យឃ្លាតឆ្ងាយពីស្ថានភាពបែបនោះហើយយើងស្វែងរកមជ្ឈដ្ឋានថ្មីដើម្បីឲ្យការគិតទៅលើហិរញ្ញវត្ថុរបស់យើងនោះមានផ្លូវថ្មីបាទជាក់ស្ដែងមានបន្ទាប់ពីបញ្ចប់ថ្នាក់បាក់ឌុបមកយើងមករៀននៅសាកលវិទ្យាល័យនឹងឲ្យយើងមិនសាមជាមួយនឹងមជ្ឈដ្ឋានថ្មីយើងចាប់ផ្ដើមស្វែងរកការងារយើងចាប់ផ្ដើមប្រកបជីវកម្មអីចឹងទៅគឺធ្វើឲ្យយើងនឹងវិវត្តលែងគិតអំពីមជ្ឈដ្ឋានចាស់យើងចាប់ផ្ដើមសម្របជាមួយមជ្ឈដ្ឋានថ្មីបាទហើយទី2បើសិនជាយើងផ្លាស់ប្ដូរផ្នែកគំនិតបែបលុយកាក់ចាស់ចាស់ចឹងហើយយើងចាប់ផ្ដើមឈានចូលចំណុចទី2នោះគឺយើងត្រូវតែមានផែនការហិរញ្ញវត្ថុផែនការហិរញ្ញវត្ថុនោះគឺយើងត្រូវមានកញ្ចប់វិនិយោគកញ្ចប់ចំណេះដឹងកញ្ចប់ក្នុងការពង្រីកជាថាយកលុយបង្កើតលុយនេះកញ្ចប់វិនិយោគឬមួយក៏កញ្ចប់អីផ្សេងៗហ្នឹងអញ្ចឹងយើងត្រូវរៀបចំស្ថានភាពហិរញ្ញវត្ថុរបស់យើងឡើងវិញបាទឧទាហរណ៍ថាមួយឆ្នាំយើងត្រូវរកឲ្យបាន $200,000អញ្ចឹងយើងត្រូវរៀបចំកញ្ចប់ធំមួយឲ្យមួយឆ្នាំឲ្យបាន $200,000បាទមួយទៀតទៅលើការចេះចាយលុយមានន័យថាយើងសំលុយការសំលុយបើសិនជាអ្នកខ្លះវិញគាត់ថាមិនសំលុយទុកធ្វើអីសំលុយទុកដើម្បីចាយពេលដែលជួបគ្រាក្រអញ្ចឹងយើងមានលុយសំចាយបើសិនជាយើងរំពឹងគិតបែបនោះថ្ងៃណាមួយយើងនឹងជួបស្ថានភាពក្រលំបាកនោះហើយ
chẳng như là giao lưu xong nâng bà chai mẹn. Tại bởi dương miền cùng đất bạn trẻ huynh dương dục lùi nâng hình xóm. Hình xóm nâng bây vì nì dô bởi khát lùi bà tỏ. Nú lùi nâng nâng bằng khát trên chữ lùi bà tỏ tiệt. Và chẳng dương nâng chiên từ rộng bà chất than thông mấy miền lùi, miền ai chai, miền chi vật bài thông mấy. Chẳng từng ọc nế nhóm sân cầm thà nâng ọc nế bà hai chữ dô. Hãy video này đây bởi xanh chị mình chụp lệch khóa khát xong mà chị xa đời xa khi nhau mình mang chị nè chụp nền như này một thổ bà cài năng nà thế khi nào chị cầm lệch từ đó lúc nè bông bà ôn nè sạp tại bà nó và chân ô côn chan nè bà chụp bà tệ xong ô côn hay chụp nền video bà tỏ tiện.